នេះបងប្អូនគាត់លោកគ្រូកាត់សក់នៅសាលាគឺបន្ទោសលោកគ្រូអ្នកគ្រូតែមួយជីវភាពគាត់ផងគាត់លំបាកមិនបងប្អូនមើលវីដេអូនេះដល់ឆាប់ផងបងប្អូនដើម្បីជួយគាត់ឲ្យមានជំនួយកាន់តែច្រើនយ៉ាងមួយបងប្អូនចាំប្រែនគាត់ទៅជួយជំនួយជាច្រើនខ្ញុំឃើញវីដេអូនេះហើយខ្ញុំឈឺចាប់ណាបងប្អូនអរគ្នាបងប្អូនអញមើលបានដូចជីវិតខ្ញុំដែរជីវិតខ្ញុំក៏មិនខុសពួកគាត់ទេ យ៉ាងបាក់សីទេនេះក្តីប្រាថ្នាកូនកូនចង់បានអីគេ ចង់បានកង់ ចង់បានកង់អូក្តីប្រាថ្នាចង់បានកង់តែយើងជប់បិទភ្នែកអូនមួយណា OK អ៊ីនឹងជប់របស់មួយឲ្យបិទភ្នែកមកតាអូបេះដូងលោតខ្លាំងណា1 2 3អេ យកបានកង់ហើយ ដងលោតខ្លាំងណា1 2 3អេ យកបានកង់ហើយ តើអូតើតើតើអឺឆាដា នៅលើលោកនេះគ្មានពីណាកាត់មកចំក្រងនេះទេបងប្អូនគាត់ទៅរៀនមានគាត់មានតលុយតែ3000ហើយលោកគ្រូកាត់សក់យើងមិនគួរទេបងមិនយើងត្រូវគោរពវិន័យសាលាដែរតែយើងមើលលក្ខណៈយើងឃើញវីដេអូនេះហើយខ្ញុំយំដែរបងប្អូនយើងគឺខ្ញុំយំមែនតើហើយអរគុណដល់ម្ចាស់ជំនួយម្ចាស់ brand Felix គឺមកអនភូហ្នឹងក៏ជាម្ចាស់ brand នៅស្រុកខ្មែរយើងក៏បានជួយជំនួយច្រើនមែនតើបងប្អូនអរគ្នាអញ្ចឹងខ្មែរសាមគ្គីគ្នាខ្មែរប្រទេសជាតិយើងរីកចម្រើនហើយគាត់គឺជាតំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិយើងផងដែរហើយវីដេអូហ្នឹងគឺវីដេអូដែលចែករំលែកអញ្ចឹងបងប្អូនគាត់ធ្វើបន់គឺបានបន់បងប្អូនអរគ្នាអញ្ចឹងខ្មែរសាមគ្គីគ្នាខ្មែររីកចម្រើនប្រទេសជើងតូចតែបេះដូងយើងធំអរ ខ្មែរយើងជាខ្មែរខ្មែរតែមួយកើតមកជាកូនខ្មែរយើងមានមោទនភាពច្រកនៅក្រោមរំទងជាតិតែទៅវិញជាធ្លុងមួយលើកជ័យសន្តិភាពឬមិនមានភូមិហើយគុំនៅតន់តារួមគ្នាសាងជាតិយើងឲ្យរុងរឿង ចឹងវីដេអូនេះចប់ហើយបងប្អូនអរគ្នាហើយសំណាងក៏មានលោកអាចឈុតនៅរេដែរតម្លៃសមរម្យបងប្អូន1គីឡូ50ដល់គីឡូ100ទីតាំងភូមិកញ្ចោមឃុំកញ្ចោមស្រុកព្រាងខេត្តព្រៃវែងបងប្អូនតែឥឡូវលក់នៅផ្ទះថ្មីនៅផ្លូវទ្រាយអញ្ចឹងកុំភ្លេចជួយគាំទ្រ។